ជួបដែរទាំងអស់គ្នាជាពិសេសអ្នកដែលតាមដានតទៅនឹងវីដេអូនៃការចិញ្ចឹមសត្វថ្ងៃនេះសូមនាំយកនៅវីដេអូមួយដែលដដែលទេតទៅនឹងការចិញ្ចឹមប៉ុន្តែមានអ្នកសួរថាហើយបានជាចិញ្ចឹមមាន់អញ្ចឹងហើយបានជាមិនចិញ្ចឹមសត្វអីផ្សេងអញ្ចឹងតើបើតទៅនឹងសំណួរនេះខ្ញុំអត់មិនចង់តែចិញ្ចឹមសត្វមាន់មួយមុខទេចិញ្ចឹមចង់ចិញ្ចឹមច្រើនដែរប៉ុន្តែដោយសារតែវាជាការចាប់ដើមដំបូងអញ្ចឹងវាជាជំរើសល្អខ្ញុំជ្រើសយកការចិញ្ចឹមមាន់ទៅហើយដោយសារមានមូលហេតុ3ទី1គឺវាតកតងជាមួយនឹងការស្រឡាញ់ខាងពីណាពីណីមកខ្ញុំស្រឡាញ់សត្វមាន់ហើយទី2វាតកតងជាមួយនឹងចំណូលតែបើសិនជាស្រឡាញ់ហើយវាអត់ផ្ដល់នៅចំណូលអីវិញទេការស្រឡាញ់នឹងគង់ទៅបាត់បងឯងព្រោះយើងមិនអាចរស់នៅដោយពឹងលើការស្រឡាញ់បើនេះថាមាន់ទានឹងយើងសម្រាប់ខ្ញុំយល់ថាបើស្រឡាញ់ហើយវាអត់ទទួលបានអ្វីទេវាអត់ផ្ដល់នៅប្រយោជន៍អីទេវាអត់ផ្ដល់នៅចំណូលអីទេខ្ញុំនឹងបោះបង់វាចោលពោះជីវិតយើងខ្លីហើយយើងពិបាកនឹងតាមនៅក្តីស្រឡាញ់ដែលយើងចង់បានយើងស្រឡាញ់ប៉ុន្តែវាអត់ផ្ដល់ឲ្យនៅជាប្រយោជន៍មួយទៀតទី3ហ្នឹងគឺដោយសារតែជាការចង់ចែករំលែកនៅចំណេះដឹងពីមុនខ្ញុំអត់ចង់ចិញ្ចឹមប៉ុន្មានឯបណ្ណេះខ្ញុំស្រឡាញ់ដែរប៉ុន្តែអត់ចង់បើកជាកន្លែងចិញ្ចឹមដល់ខ្លួនឯងទេប៉ុន្តែនៅពេលដែលខ្ញុំប្រាប់ទៅអ្នកដទៃអ្នកជិតខាងឪពុកម្ដាយយាយចឹងទៅគាត់តែនិយាយថាមានពេលណាទៅចិញ្ចឹមមាន់ចិញ្ចឹមទាអីបើរវល់ទៅធ្វើស្រែធ្វើចម្ការទៅទៅខ្ញុំក៏គិតថាចិញ្ចឹមមាន់ចិញ្ចឹមទាមានអីត្រូវរវល់ខ្លះចិញ្ចឹមតាមធម្មតាមានអីត្រូវរវល់ហើយពេលដែលខ្ញុំនិយាយបែបនឹងទៅគាត់ថាបានទៅគ្រឹះស្ដីចិញ្ចឹមទីកាត់បើរវល់ទៅចិញ្ចឹមអីកាត់ប៉ុន្តែក្រោយមកខ្ញុំក៏បើកន្លែងចិញ្ចឹមទៅបើនៅចិញ្ចឹមមុនដំបូងចិញ្ចឹមក្នុងលក្ខណៈ3-4ក្បាលមួយអញ្ចឹងទៅតែក្រោយមកក៏ចេះតែព្រិចទៅរហូតមកដល់ឥឡូវអាចនិយាយបានថាមេខ្ទង់ក្រោម5តិចតួចហើយនេះសម្រាប់មេមាន់មេទីអីខ្ទង់30 40ក្បាលហើយចំពោះកូនវិញគឺក្នុងមួយខែអាចផលិតបាន100-200កូនហើយជាធម្មតាលក់ឥឡូវចាប់ដើមលក់កូនហើយលក់កូនទៅឲ្យមិត្តភក្តិអីចឹងទៅហើយមែនទេទៅខ្ញុំអត់ចំណាយពេលច្រើនជាមួយវាទេចំណាយពេលប្រមាណប្រហែលជាពេលព្រឹកជាធម្មតាអាចចំណាយពេលជាមួយវាម៉ោង5ដល់ម៉ោងខ្ទង់ម៉ោង6កន្លះព្រោះហើយខ្ញុំរៀបចំងួតទឹកងួតអីងួតរៀបចំទៅរៀនហើយចំពោះពេលថ្ងៃអត់សូវរវល់ជាមួយវាទេពេលថ្ងៃប្រហែលជាម៉ោង11កន្លះខ្ញុំមកដល់ផ្ទះបន្ទាប់មកខ្ញុំរៀបចំមើលទឹកមើលអីវាបដូរទឹកបដូរអីនេះបន្ទាប់មកដាក់ចំណេះស៊ីហើយគឺជាប់មកចំណាយពេលប្រហែលជា1ម៉ោងទេថ្ងៃសម្រាប់ពេលល្ងាចរត់ទៅអត់ហើយពេលល្ងាចមកដល់គ្រាន់តែមើលវាដេកអីកន្លែងអីស្រួលបួលត្រឹមត្រូវយើងមើលបិទលបងបិទអីដើម្បីឲ្យកុំឲ្យសត្វអីចូលខំចូលអីប៉ុណ្ណឹងគឺជាប់អញ្ចឹងម្ដងទៀតមូលហេតុដែលខ្ញុំចិញ្ចឹមមាន់មាន3ចំណុចសំខាន់ហ្នឹងឯងគឺទី1ទៅទៅនឹងចំណូលទី1ទៅទៅនឹងការស្រឡាញ់ទី2ស្រឡាញ់ហើយត្រូវតែមានចំណូល
ហើយទី3ចំណូលហើយយើងអាចចែករំលែកនៅចំណេះដឹងឬក៏ធ្វើឲ្យអ្នកដទៃមើលឃើញថាវាពិតជាអាចទៅរួចមិនចាំបាច់អីត្រូវចំណាយពេលយូរពេកទេក៏ប្អូនមនុស្សមួយចំនួនគាត់មានលេសនិយាយមែនទេទៅពេលខ្លះគាត់អត់ចង់ធ្វើបង្កើតជាមុខរបរទេគាត់និយាយថាគាត់ចេះតែបដាបដោយជីវិតរបស់គាត់នឹងទៅតាមយថាកម្មធម្មតាធម្មតាទៅអញ្ចឹងចង់ឲ្យគាត់មើលឃើញថាវាអត់ចាំបាច់យើងចំណាយពេលយូរទេហើយមែនទែនទៅទៅខាងមុខខ្ញុំនឹងបរិយទៅជាការចិញ្ចឹមគោទៀតហើយខ្ញុំបានឲ្យឈ្មោះកសិដ្ឋានមួយហើយគឺ Approve Farm ហើយទៅពេលខាងមុខខ្ញុំនឹងចាប់ដើមយ៉ាងយូរបំផុតគឺឆ្នាំក្រោយហើយខែ12នេះខ្ញុំនឹងរៀបចំគម្រោងដើម្បីចិញ្ចឹមគោឲ្យហើយចាប់ដើមពីការចិញ្ចឹមមាន់នេះទៅខ្ញុំសង្ឃឹមថាការចិញ្ចឹមមាន់នេះយើងអាចរកចំណូលជាប្រចាំខែបន្ទាប់មកយើងអាចនឹងគ្រប់គងចំណូលជាប្រចាំខែហ្នឹងឲ្យទៅជាការចិញ្ចឹមគោហើយគោវាអាចទទួលបានផលចាប់ពីមួយឆ្នាំឡើងឯណោះអញ្ចឹងវារយៈពេលយូរបើមិនយើងអត់មានចំណូលច្រើនទេយើងនឹងពិបាកចិញ្ចឹមគោអញ្ចឹងខ្ញុំសង្ឃឹមថាទៅខាងមុខយើងអាចបើកទៅជាកសិដ្ឋានចិញ្ចឹមគោឬក៏ចិញ្ចឹមប្រភេទអីផ្សេងផ្សេងបានឥឡូវគេចាប់ដើមត្រង់ទីតូចខ្លះដែរគោអីហ្នឹងគឺមានប្រវាស់ហើយអ្នកដទៃខ្លះហើយប្រពេក៏ដូចគ្នាអញ្ចឹងហើយចាប់ដើមនៅឆ្នាំនេះចុងឆ្នាំនេះឆ្នាំ2020នេះខ្ញុំនឹងចាប់ដើមហើយមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណច្រើនចំពោះអ្នកដែលតែងទៅតាមដានវីដេអូគ្រប់វីដេអូរបស់ខ្ញុំទាំងអស់ហើយពេលក្រោយៗខ្ញុំនឹងចែករំលែកនៅបទពិសោធន៍ថ្មីថ្មីហើយក៏ដូចជាចែករំលែកនៅចំណេះដឹងផ្សេងផ្សេងបើសិនជាខ្ញុំជួបប្រទេសហើយនឹងទទួលបានចំណេះដឹងពីអ្នកដទៃផងដែរនឹងអរគុណច្រើនវីដេអូឃើញវែងដែរហើយអត់ចង់ឲ្យលើសពី5នាទីតាមពិតតែឥឡូវវាលើសហើយសូមអរគុណច្រើនសូមជម្រាបលាទាំងអស់គ្នា